បាទចឹងពតពីខេត្តប្រសិទ្ធនោះគឺយើងបន្តដំណើររៀងវែងឆ្ងាយតិចទៅដល់ខេត្តព្រៃវែងបាទបាទគឺថានៅខេត្តព្រៃវែងនេះគឺមានលោកចាងវាងកសែតម្នាក់បាទដែលគាត់សម្រាប់ចិត្តប្តឹងលោកអង្គញាចឹមសុកបាទដោយទាមទារសំណងបាទអញ្ចឹងយើងចង់ដឹងថាតើមូលហេតុអីបានលោកកសែតម្នាក់នឹងហ៊ានប្តឹងលោកអង្គញាបាទណៃអីក៏ហ៊ានម៉េះគេមានលុយបាទភ័យលៀនគេខ្លាចឲ្យតែគេចាញ់ខ្លាចតែគេមិនចាញ់ទៀតណាបាទខ្លាចគេសុខចិត្តអីតែចាញ់ស្អីវាតែឲ្យអាភ័យលៀននឹងយកលុយពីលើនឹង 60 លានទៀតទៅបុកដាក់ដើម្បីឲ្យទម្លុះសំណាញ់បាទចឹងខ្ញុមសូមអានព័ត៌មាននេះតែម្តងទៅលោកបោប៊ុនថនហៅចាន់ថនចាងវាងគេហៅតម្ពួរដើមរៀងឈ្មោះដូចផ្លែកបាត់ពាក្យបណ្ដឹងលោកអង្គញាចឹមសុកម្ចាស់ក្រុមហ៊ុនសុកសារិទ្ធមានជ័យដែលជាឈ្មោះដ៏ល្បីឈ្មោះខាងនាំចេញនៅសត្វគោក្របីទៅប្រទេសវៀតណាមដែលមានទីលំនៅនៅភូមិសឹងឃុំកំពង់សឹងស្រុកប្រស្ដាច់ខេត្តព្រៃវែងទៅស្នងការដ្ឋាននគរបាលខេត្តព្រៃវែងការ
ដែលទាមទារសំណងខ្លឹមសារនៃអត្ថបទបានលើកឡើងអំពីការនាំចេញសត្វគោក្របីទៅប្រទេសវៀតណាមយ៉ាងច្រើនក្នុងមួយថ្ងៃមួយថ្ងៃនឹងបានរៀបរាប់អំពីចំនួនលុយដែលឈ្មួញបង់ឲ្យលោកអញ្ញាចឹមសុកចាប់ពី 60,000 ទៅ 1,200,000 រៀល នៅផ្នែកខាងក្រោមនៃអត្ថបទលោកបានដាក់តេកតងបទសម្ភាសជាមួយមន្ត្រីពាក់ព័ន្ធនិងសម្ភៃខ្លួនប៉ុន្តែមន្ត្រីទាំងអស់នោះបដិសេធមិនបំភ្លឺបាទលោកបានបន្តថាក្រោយពេលលោកផ្សាយបានប្រហែលកន្លះម៉ោងស្រាប់តែលោកអង្ញាចឹមសុកបានខលទូរស័ព្ទមកគម្រាមលោកទាំងដងដោយប្រើពាក្យប្រមាថមើលងាយបរិហាកេពួកកាសែតថោកទាបដើរភ្លីភ្លឺភ្លីភ្លឺគ្មានដឹងខ្យល់អី គ្មានដឹងលហើយអីក៏ថោកទៀតម្លេះពួកលោកតែឯងកើតមកមានក្បាលមានខ្លួនដែរទេហេតុអីថោកទៀតម្លេះអាពួកសារព័ត៌មានមុខក្រាស់ថោកទៀតដើរញុះញង់គេប្រភពដដែលបានបន្តថាលោកបានផ្សាយព័ត៌មានទៅតាមប្រភពទទួលបានហើយបើសិនខុសឬត្រូវយ៉ាងណានោះលោកអង្ញាចឹមសុកអាចស្នើឲ្យបកស្រាយឡើងវិញឬប្តឹងតាមនីតិវិធី មិនមែនប្រើអំណាចអាងមានទឹកលុយដើរសម្លុតគេឯងចេះកំហឹងទាំងឫកគល់ដោយមនុស្សអវិជ្ជាបែបនេះឡើយព្រោះតែស៊ូទ្រាំនឹងការប្រមាថបែបនេះមិនបានទើបលោកចាត់ថនសម្រាប់ដាក់ពាក្យបណ្ដឹងតែម្ដងតែកតឹងទៅនឹងបណ្ដឹងនេះលោកអង្ញាចឹមសុកមិនអាចសុំការបកស្រាយបានទេបាទដោយសារក្រុមអ្នកសារព័ត៌មានខលចូលហើយប៉ុន្តែលោកមិនលើកនិយាយបាទ រីឯលោកឧត្តមសេនីយ៍តូស្រីជាស្នងការខេត្តព្រៃវែងបានឲ្យដឹងថាចំពោះបណ្ដឹងនេះលោកនឹងចាត់ការតាមច្បាប់បាទប៉ុន្តែបើតាមផ្លូវច្បាប់លោកបូប៊ុនថនបាទក្នុងនាមលោកជាចៅហ្វាកសែតលោកគួរតែប្តឹងទៅខាងប្រទេសអាញាអមសាលាដំបងភ្នំរាជធានីខេត្តវិញបាទខេត្តព្រៃវែងវិញបាទទើបត្រឹមត្រូវព្រោះថានេះគឺជា បទជាប្រមាថបាទនឹងហើយអញ្ចឹងមានតែចំណាត់ការបទតុលាការទេលោកមិនអាចប្តឹងទៅខាងសមត្ថកិច្ចទេបាទតេតតងទៅសមត្ថកិច្ចទេបាទតេតតងផ្លូវច្បាប់ទៅតុលាការបាទបើសិនជាលោកយកទៅដាក់ផ្នែកខាងសមត្ថកិច្ចបាទនេះថាខុសគោលដៅបាទខុសគោលដៅហើយបាទអញ្ចឹងរឿងហ្នឹងមិនដឹងថាសមត្ថកិច្ចគាត់ជួយនិយាយចំទេដល់ពេលគាត់ជួយពំនាំបាទហើយបើសិនជាគាត់ជួយពំនាំទៅដាក់នឹងព្រះរាជអាជ្ញានឹងវាមិនអីទេបាទបាទប៉ុន្តែបើគ
chấm chưa tha lúc nó can cô bạc hai nâng hai đam mình đăng từ xuống hai trong mình đăng từ xuống hai sự nồng rưng ní có công ta bị chu từ hà đỏ tái nâng bà nâng hay chấm rưng ní chấm mơ thạch cá lộ nhà chấm sóc
quạt đo xa bạc na hao sầm rạp tu tu thiên âm khnông mau cam thi cầm đất cam thi đầm đang nẹt sóc đi cứ tha mình a sông ca bọ sai pì lô bàn tê mình đang thạc tá lô chê bật bạc cót rư co rương đi trời bàn kì mua bạc khôi kê chứ mua bạc lục dương mình a đang bàn tê rô tha khnông niêm lô cậu nhà mình nẹ chấm chưa tha mình a đòn bàn năng pì tê chẳng phải là pì a rô bà bàn tay dương cả lò mót rọp chụp đáy năng มันตรายเตียรับนั่นจังบ่าวยืนตุกมาเบลอซั่นตาบ่าจัดตุกทาลูกอัญญามันบ้านปราหรือก็ปรานั่นสิหรือบ่าลูกอัญญาจ้ะบ่าบ่าปន្តែสําคัญบําพดคือทาเทียนอํามันตอนบ้านสภิโลกในลาวเด้บ่าจังปอเมนนี้ชมบ้านสมสเล็กปานนี้ซั่น